មាជឿលើកនេះឯងសាងគុណសម្បត្តិធំខ្ញុំត្រូវតែអរគុណឯងតាមគុណសម្បត្តិរបស់ឯងខ្ញុំគួរតែតែងតាំងឯងជាមេតោសូមអរគុណលោកប្រាជ្ញសូមអរគុណលោកប្រាជ្ញលោកប្រាជ្ញខ្ញុំនឹងមានសំណុំពរមួយទៀតនិយាយមកសូមលោកប្រាជ្ញប្រទានសិញ្ជិញប្រពន្ធចុងរបស់ចុងខួយឲ្យមកខ្ញុំមកក្រត់បើមានជឿខ្ញុំនឹងថាហេតុអីបានជាឯងក្បត់នឹងបងថ្លៃខ្លួនឯងហើយមួយជីវិតយើងនេះស្អប់ជាងគេគឺកូនចៅសហាយស្មន់ជាមួយនឹងប្រពន្ធរបស់ម្ចាស់ហេតុអីខ្ញុំមានប្រពន្ធដើមម្នាក់ប្រពន្ធតូចប្រពន្ធចុងទាំងអស់12នាក់បើកូនចៅខ្ញុំសហាយជាមួយកូនចៅខ្ញុំហើយខ្ញុំសម្លាប់ចោលនោះអញ្ចឹងខ្ញុំមិនត្រូវការពីមិនឈ្នះទៅហើយទេហ៎បើខ្ញុំទុកឯងអញ្ចឹងខ្ញុំប្រដៅកូនចៅខ្ញុំយ៉ាងម៉េចណែនាំប្រជារាស្ត្រយ៉ាងម៉េចអូចេញទៅអាកោលោកប្រាញ់លោកប្រាញ់សុំលោកទុកជីវិតខ្ញុំផងលោកប្រាញ់បើអត់មានខ្ញុំមកថ្ងៃចូលក្រុងបាត់ទៅហើយគឺខ្ញុំជួយជីវិតលោកណាលោកប្រាញ់លោកបានធ្វើចឹងដាក់ខ្ញុំបានទេលោកប្រាញ់ខ្ញុំល្អចំពោះឯងណាមានជឿឯងច្បាំងស្លាប់ដោយរងរឿងក្នុងសង្គ្រាមជាមួយមកថ្ងៃបាត់ទៅហើយពេលនេះខ្ញុំកំពុងធ្វើបុណ្យឯងទេលោកប្រាញ់ទុកជីវិតខ្ញុំផងលោកប្រាញ់លោកប្រាញ់លោកប្រុសលោកគ្រូលោកលោកគ្រូលោកមិនថាហ៎ហេលោកប្រុសអត់អីទេខ្ញុំបារម្ភពីលោកប្រុសខ្លាំងណាស់អូនេះមិនមែនជាឈាមខ្ញុំទេមិនមែនទេយុំមិញដល់ពុកត្រូវកឡំពាត់នៅផ្ទះហង5ខ្ញុំនាំអង្គរៈទៅជួយគាត់មុនគេបំផុតលោកប្រុសទៅឡៅហង5នឹងហើយឆៃជឿមានទោះទេអត់មានទេម្សិលមិញវាផឹកសាជាមួយមភៈតែកំណាប់ស្វឹងលើកនេះលោកអ្នកឆៅចាងសុទ្ធតែចាញ់ហើយឆៅជឿជាអ្នកឈ្នះមិនបានជាលោកយីអញ្ចឹងលោកអបរាជឆ្លាតលើសគេគាត់នឹងសង្ស័យមានមនុស្សច្រើនយ៉ាងនេះទៅវាយឡើងហង5ហើយមានមនុស្សជាច្រើនទៅជួយគាត់ទៀតសូម្បីតែតបអង្គរាជរាជវាំងក៏មានជនបង្កប់របស់កឹងជីអ្នកណាទៅដឹងថាក្នុងចំណោមតបសង្គ្រោះមានជនក្បត់ឬក៏ខ្ញុំជាពិសេសគឺលោកប្រុសទាំងពីរអ្នកតែម្ដងតើទៅសម្លាប់ចោលឬក៏ទៅជួយចោលប្រហែលជានៅសង្ស័យថាពួកលោកទាំងពីរអ្នករៀបចំការបះបោរនេះទីផងឆៅជឺអត់ទៅអ្វីត្បិតតលោកអបរាជមិនបានឃើញភាពខ្លះរបស់គេតែយ៉ាងហោចណាស់ក៏ដឹងថាគេអត់មានគំនិតក្បត់ទេលោកយល់យ៉ាងម៉េចចិត្តធ្វើស្ដេចរបស់លាវបៃនៅលែងស្ងៀមហើយគេកាន់កាប់ស៊ីឈួននឹងជាងជើកងទ័ពដល់ទៅជាងមួយលានមេទ័ពរាប់ពាន់នាក់ស្បៀងហើយនឹងអាវុធរបស់គេប្រើមិនចេះអស់ពេលនេះកម្លាំងប្រយុទ្ធរបស់លាវបៃកំពុងតែខ្លាំងណាស់លោកអបរាជកំប្រយុទ្ធជាមួយគេអីលោកចង់ខ្ញុំបោកបង់ចោលហានចុងខ្ញុំយល់ថានៅមានកន្លែងមួយសំខាន់ជាងហានចុងទៅទៀតនោះគឺជាពោះនគរជីងចៅលោកអបរាជអាចចាត់ឆៅយិនលើកតបមួយសែននាក់ធ្វើសកម្មភាពខ្លាំងៗនៅហានចុងចំណែកលោកលើកតប3សែននាក់ទៅភ្នាក់ខាងត្បូងវាយយកជាងចៅដោយផ្ទាល់ធ្វើបែបនេះលើបៃប្រកាសជាជ្រួលច្បល់គ្រោះហាន់ចុងក៏អាចរំដោះបានដែរ
យុទ្ធសាស្ត្រល្អតែខ្ញុំចង់កែបន្តិចចាត់ឆាវយិនលើកតប100000អ្នកទៅក្រុងហ្វារកឱកាសវាយយកជីងជើខ្ញុំលើកតប300000អ្នកទៅហានចុងប្រយុទ្ធជាមួយលីបេដោយផ្ទាល់លោកអបរាយបើសិនជាលោកនៅចង់ប្រយុទ្ធជាមួយនឹងលីបេខ្ញុំមានមជ្ឈបាយមួយទៀតនិយាយទៅខ្ញុំសារឲ្យសុនឈៀនឲ្យគេលើកតបឆ្លងទន្លេសហការជាមួយពួកយើងវាយយកជាងសៀងបានឈ្នះហើយចែកគ្នាស្មើសុនឈៀនវាយនៅហើបៃចាញ់ខ្ញុំរហូតគេនៅអាចសហការបានទេប្រកាសជាអាចហេតុអីទី1សុនឈៀនចង់យកជាងចៅវិញយ៉ាងខ្លាំងទី2គំនិតគេនៅក្នុងពេលនេះគឺដូចជាលោកអបរាញ់អញ្ចឹងគេក៏មិនចង់ឲ្យលើបៃលេបយកទឹកដីទាំងមូលដែរ